ช่วยคลุนไอ้เอารู้หายรู้ดำไปสิกระไดจำร้านดอกบักเน็ตดอกตีรถทาลีดเดอร์ชิพศึกษาสราชิริวนั่งบังการพิบจีเน็ตดักนอมปีมนยมก็สอบเน็ตเมียนไงปุ้ยยมก็ทันเน็ตเมียนก็แต่เธอไม่บานแต่คลุนไอ้แต่อดมีกระถึงช่วยกิเทช่องก็ทอบกันจังปนแต่บาช่องกรอนแต่มีนจัดละอ้อจังช่วยเนี่ยดอกเตยให้ช่องอดละแต่เพียบบานตรำแต่มีนจัดเพื่ออจังทียังเมื่อ NGO ขออันตะโจ NGO เฉินมารอชั่งน้ำปีปอนผมไว้โดนเนอจับดำดอกนั่นไงมีนจัดแต่อดโดนเนออดละแต่เพียบอดฟันมันองการมาจะล้วนแต่บัดเพียบไม่เน๊ะแต่ไมโครไฟแนนซ์មានបងប្អូនសហគ្រិនយើងជាច្រើនគឺគាត់ចេញមកអាហ្នឹងគឺជាចំណុចមួយដែលយើងឃើញថាអ្នកមានដោយសុចរិតអ្នកមានប្រកបដោយគុណធម៌គឺជួយមនុស្សជួយសង្គមច្រើនណាស់បងប្អូនមានអារម្មណ៍តែខ្លួនឯងជាអ្នកមាននៅស្ដាប់លោកគ្រូសំសម្បត្តិគាត់ថាយើងគ្រប់គ្នាសុទ្ធតែអាចក្លាយជាអ្នកមានតែបើស្ដាប់គ្រូហេងគ្រប់គ្នាគឺជាអ្នកមាននិយាយមកបងប្អូនខ្ញុំគឺជាអ្នកមានខ្ញុំគឺជាអ្នកមាននិយាយលឺមានភាពជឿជាក់មានឆាប់ឆាប់កាន់តែខ្លាំងខ្ញុំគឺជាអ្នកមានខ្ញុំគឺជាអ្នកមានមិនងាយមានទេតិចយើងឯងម្នាក់ម្នាក់សុទ្ធតែចង់ប៉ុន្តែដល់ពេលធ្វើសកម្មភាពយើងបែរជាធ្វើសកម្មភាពឲ្យលួយឲ្យលួយចង់គឺខ្លឹមប៉ុន្តែដល់ពេលធ្វើធ្វើអាលួយអាលួយហើយបានផលមកវាមិនអាលួយអាលេះអស់ហើយអញ្ចឹងឯងបងប្អូនក្រោកឈរឡើងទាំងអស់គ្នាបងប្អូនចាប់ដៃអ្នកដែលនៅជិតយើងហើយញញឹមដាក់គាត់ចាប់ដៃហើយនិយាយថាអ្នកគឺជាអ្នកមានបាទចាប់ឲ្យបាន5អ្នកមានឆាប់ឆាប់កាន់តែខ្លាំងញញឹមឡាក់គ្នាផងអ្នកគឺជាអ្នកមានបងគឺជាអ្នកមានអូនគឺជាអ្នកមានបាទសូមសម្រួលអេរយាបតមកវិញបាទផ្ទះដៃយកបោសាតមួយទៀតអាចារ្យបានត្រឹមតែឲ្យពោគូអាពាពាថ្មីទេមែនទេតែដើម្បីបានកូនអាចារ្យមិនអាចមកធ្វើឲ្យទេអញ្ចឹងអត់បាទមែនទេបងប្អូននេះចង់បញ្ជាក់ថាយើងអាចបើកទំព័រពីភាពជាអ្នកមានពីកលិះដើម្បីក្លាយជាអ្នកមានប៉ុន្តែយើងត្រូវធ្វើដោយខ្លួនឯងមែនទេបងប្អូនឯកភាពចឹងអត់ជឿចឹងអត់បងប្អូនមានអារម្មណ៍ថាជីវិតពិបាកអេពិបាកអត់ជីវិតពិបាកអត់ប្រហែលអ្នកយល់ថាជីវិតពិបាកសំលឹកដៃលើកដៃឲ្យមើលមុខខ្ញុំឲ្យចំដែលយើងយល់ថាជីវិតពិបាកហ្នឹងប្រៀបធៀបនឹងអីឥឡូវបងប្អូនប្រៀបធៀបនឹងអីថាជីវិតពិបាកនេះមនុស្សខ្លះពលំឡើងមកអូ my life is so sad my life is so difficult ម្នាក់ទៀតក៏សួរថា compare to whatយើងនិយាយថាជីវិតពិបាកហ្នឹងយើងប្រៀបធៀបនឹងអីយើងប្រៀបធៀបនឹងអីអញ្ចឹងយើងឲ្យនិយមន័យភាពជាអ្នកមានហ្នឹងថាម៉េចយើងចង់ខ្លាយជាអ្នកមានតើអ្នកមានហ្នឹងមានន័យថាម៉េចចំពោះយើងភាពជាអ្នកមានជីវិតអ្នកមានដូចខ្ញុំគឺជាសិល្បៈនៃការរស់នៅប្រកបដ៏មានតម្លៃគឺជាការរស់នៅដ៏មានតម្លៃគឺជាការរស់នៅប្រកបដោយសេរីភាពជាពិសេសគឺសេរីភាពក្នុងការជួយខ្លួនឯងឲ្យរស់តែកុំរស់ដើម្បីខ្លួនឯងបងប្អូនមើលជីវិតខ្ញុំអញ្ចឹងអត់ខ្ញុំប្រឹងជួយខ្លួនឯងឲ្យរស់ប៉ុន្តែខ្ញុំមិនរស់ដើម្បីខ្លួនឯងទេនេះអត្តន័យរបស់ខ្ញុំជួយខ្លួនឯងឲ្យរស់ហើយរស់ដើម្បីសេចក្តីចម្រើនរបស់អ្នកដទៃ
ខ្ញុំសូមប្រាំផ្ញើបងប្អូនមួយជារួមថាសូមពន្លឿនធ្វើខ្លួនយើងឲ្យកាន់តែល្អតាន់មនុស្សល្អផ្ដល់ឱកាសឲ្យយើងជួបកុំចាំដល់ពេលគេឈប់លេងចូលបានយើងដឹងខ្លួនខ្ញុំពិតជាគោរពកោតសរសើរចំពោះលោកគ្រូហៅចន្ទថាហើយលោកគ្រូកំអឿនដែលគាត់មានគេហៅថាមនសិការទឹកចិត្តក្លាហានមែនទែនសូមទេដៃយោបល់សាទរជូនគាត់មួយសារទៀតអញ្ចឹងខ្ញុំពិតជាខំពន្លឿននិងអភិវឌ្ឍខ្លួនឯងឲ្យកាន់តែល្អជាងនេះទៀតឲ្យសមនិងឱកាសគាត់ផ្ដល់កិត្តិយសរាប់អានខ្ញុំហើយគាត់ផ្ដល់ឱកាសឲ្យខ្ញុំបាននៅជិតគាត់ដើម្បីមានយើងត្រូវមានរបស់ពីរយ៉ាងទី1ត្រូវមានរបស់ដែលមានតម្លៃទី2ត្រូវមានឲ្យច្រើនកុំមានតែមួយឥឡូវខ្ញុំសួរបងប្អូនដង្ហើមដែលយើងដកមានតម្លៃអត់មានឬអត់ដង្ហើមដែលយើងដកមានតម្លៃអត់មានតើយើងដកចេញម្ដងចូលម្ដងចប់ឬក៏យើងដកចេញដកចូលចេញក៏ដឹងចូលក៏ដឹងនោះយើងមានដង្ហើមច្រើនអត់យើងមានច្រើនទេអញ្ចឹងបងប្អូនមានអាពីរនឹងអត់មានអាពីរនឹងអត់ទី1មានរបស់ដែលមានតម្លៃដង្ហើមមានតម្លៃអត់មានទី2មានច្រើនអត់បងប្អូនមានអាពីរនឹងអត់សូមអបអរសាទរអ្នកមានទាំងឡាយងាមុនស្ដាប់លោកគ្រូសេរីដែរម្នាក់នោះក៏ត្អូញកើតមកចំម៉ែក្រម៉ែងក្រនោះក្រលហាមទៀតល្អូល្អូពីម៉ែជាង20ឆ្នាំស្រាប់តែថ្ងៃមួយខឹងកតេកតើដើរចេញទៅក្រៅល្អូចង់ជេរម៉ែអេចអូចអេចអូចទៀតដល់ពេលដើរដើរទៅប៉ះចំផ្ទះសថីមួយសទ្ធីគាត់ថាអេម្នាងម្នេះមើលខ្ញុំឮម្នាងឯងដើរល្អូមិញថាក្រម៉ែឪក្រម្នាងឯងក្រលហេមលហាមហ្នឹងឥឡូវអញ្ចេះលក់ដៃអ៊ំឯចាហៀងមកអ៊ំឲ្យ100,000ហីលក់ទេក៏ថាអញ្ចឹងលក់អាស្អាឆ្វេងមកហេអាឆ្វេងកុំលក់ដែរអញ្ចឹងកាត់ជើងមកគូមកឲ្យ200,000ហេអាហ្នឹងក៏អត់ដែរអញ្ចឹងខ្វេះភ្នែកមកឲ្យកន្លះលានហេអាហ្នឹងក៏អត់ដែរគាត់ថាម្នាងក្រាន់តែដៃហើយនឹងជើងនឹងបូកទៅកន្លះលានហើយបើភ្នែកកន្លះលានទៀតមកលានបាត់ហើយបើចេះប្រើដៃប្រើជើងប្រើមាត់ប្រើអណ្តាតបានល្អនឹងយកលុយទៅណាអស់មែនទេបងប្អូនអញ្ចឹងអត់ឥឡូវមានអារម្មណ៍ទៅខ្លួនឯងមានអត់មានទេអញ្ចឹងផ្ទះដៃមួយទៀតគ្រប់ក្របពូជទាំងអស់គឺសុទ្ធតែមានសក្តានុពលដើម្បីคลายទៅជាដើមឈើអញ្ចឹងហ៎បងប្អូនក៏ប៉ុន្តែបើយើងសួរទៅកសិករថាតើខ្ញុំធ្វើម៉េចដើម្បីបានទិន្នផលខ្ពស់កសិករប្រកាសជានិយាយថាទី1ត្រូវមានក្របពូជល្អទី2ត្រូវមើលដីទី3ត្រូវមានទឹកមានខ្យល់មានពន្លឺថ្ងៃហើយមានការថែទាំពីកសិករទុកពេលឲ្យវាដល់រដូវវាប្រកាសជាចេញផ្លែអញ្ចឹងអត់បងប្អូនអញ្ចឹងខ្លួនយើងប្រៀបដូចជាក្រពូជដែលពោពេញទៅដោយសក្តានុពលនៃភាពមានបានក្នុងខ្លួនរបស់យើងគឺមានសក្តានុពលដ៏អស្ចារ្យដើម្បីคลายទៅជាអ្នកមានប៉ុន្តែជាអកុសលពេលខ្លះសក្តានុពលរបស់យើងត្រូវបានគ្របដណ្ដប់ដោយតឡោកជីវិតយើងត្រូវបានហ៊ុំព័ទ្ធដោយមនុស្សអវិជ្ជមានជីវិតរបស់យើងកំពុងតែត្រូវបានដឹកនាំដោយផ្នត់គំនិតអវិជ្ជមានហើយយើងធ្លាប់រស់នៅនឹងដើរតាមសៀវភៅចាស់ដោយបងសម្បត្តិគាត់លើកឡើងអានេះឧបសគ្គដែលរារាំងមិនឲ្យមនុស្សខ្លាចជាអ្នកមានឆ្នាំ2003លោកគ្រូរបស់ខ្ញុំលោកគ្រូ Christopher Lee គាត់ទៅព្រៃវែងមានវគ្គបណ្ដុះបណ្ដាលមួយជាឱកាសដែលខ្ញុំអញ្ជើញប៉ាខ្ញុំមកពិសាបាយពេលល្ងាចនៅផ្ទះតឡឹងនៅព្រៃវែងបាយចប់ទៅជែកពិភាក្សាគ្នាមួយចំនួនលោកគ្រូ Christopher Lee គាត់និយាយទៅកាន់ប៉ារបស់ខ្ញុំថាកូនប្រុសរបស់អ្នកឯងម្នាក់នេះអនាគតនឹងខ្លាយទៅជាបុគ្គលដែលពោពេញទៅដោយភាពជោគជ័យប៉ាខ្ញុំញញឹមទាំងទឹកភ្នែកញញឹមទាំងមិនច្បាស់លាស់ថាអ្វីដែលគាត់និយាយនឹងពិតឬក៏អត់គាត់ចេះតែជឿទៅប
ប៉ុន្តែក្រោមការណែនាំក្រោមការថែទាំរបស់លោកគ្រូ Christopher Lee បាន reprogram បានផ្លាស់ប្ដូរនៅផ្នែកគំនិតរបស់ខ្ញុំអ្វីដែលខ្ញុំគិតថាมันអាចទៅមិនរួចធ្វើមិនកើតវាមិនខ្មេះវាមិនខ្មោចក្រអត់លុយសូកគេមិនអាចធ្វើធំរឿងទាំងអស់នេះគឺគាត់ចាប់ផ្ដើមដកចេញពីផ្នែកគំនិតពីខួរក្បាលរបស់ខ្ញុំបន្តិចម្ដងបន្តិចម្ដងបូកនឹងការមើលថែក្នុងការធ្វើសកម្មភាពជាប្រចាំរយៈពេល19ឆ្នាំខ្ញុំមានថ្ងៃនេះប៉ុន្តែមកជួបលោកគ្រូរដ្ឋាគាត់ថាថ្ងៃនេះគឺជាថ្ងៃដែលទើបតែចាប់ផ្ដើមតែប៉ុណ្ណោះមិនមែនគឺជាថ្ងៃបញ្ចប់នៃការរីកចម្រើនរបស់ខ្ញុំទេមកคลิกបោះគាត់ខ្ញុំប្រឹងទៀតមាគាប្រចាំជីវិតរបស់ខ្ញុំមាគាទី1គឺមាគាសុខភាពអានឹងមាគារបស់ខ្ញុំខ្ញុំធ្វើគ្រប់យ៉ាងដើម្បីរក្សាឲ្យខ្ញុំមានសុខភាពល្អទាំងផ្លូវកាយផ្លូវចិត្តផ្លូវហិរញ្ញវត្ថុផ្លូវភេទហាចောက်ឲ្យខ្ញុំនិយាយបាត់ពិសោធន៍បាទទី2មាគារដែលនាំឲ្យខ្ញុំមានគឺមាគារសមត្ថភាពខ្ញុំមិនអាចជាមនុស្សគ្មានសមត្ថភាពបានទេខ្ញុំត្រូវតែជាមនុស្សដែលមានសមត្ថភាពខ្ញុំមិនអាចជាមនុស្សចោលម៉ាស៊ីនបានទេហើយមាគាទី3ដែលខ្ញុំយកមកប្រើគឺមាគាគុណធម៌នេះគឺជាមាគាដែលខ្ញុំទទួលការជំរុញលើកទឹកចិត្តពីលោកអៀងសុធារាសម្រាប់ខ្ញុំដូចខ្ញុំបានជំរាបជូនអញ្ចឹងខ្ញុំរស់នៅក្នុងគំនិតសុតិធានិយមខ្ញុំរស់នៅក្នុងទស្សនៈវែងឆ្ងាយហើយខ្ញុំជឿគំនិតល្អឥឡូវនេះបងប្អូនសែបគប់ Google នឹងយកទៅណាអស់ទេសែបគប់លោកគ្រូរដ្ឋានឹងយកទៅណាអស់ទេប៉ុន្តែសកម្មភាពដែលយើងប្រព្រឹត្តគឺយើងមិនអាចចាក់ឆ្ងាយសច្ចៈខន្តីនិងកតញ្ញូអានេះសំខាន់ណាស់បងប្អូនសច្ចៈរឿងដែលសំខាន់ដែលបងប្អូនត្រូវប្រព្រឹត្តខន្តីត្រូវមានសេចក្តីអំណត់តស៊ូព្យាយាមអត់ធ្មត់ក្រាញ់រនៀលអានឹងគឺសកម្មភាពមែនទេបងប្អូនអញ្ចឹងអត់អ្នកខ្លះគេប្រឹងសឹងបាក់ចកេះមកបានមួយឯងអត់ធ្វើអីសោះចង់បានកូនគេដែរវាទៅវាមិនរួចដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកម្ពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ